ធ្លាប់លើកគេប្រាប់ថា Light Heart Matcha Heal ចុងសប្តាហ៍នេះបន្ទាប់ពីឃ្លាការងាររួចអស់ខ្ញុំក៏បានចេញទៅក្រៅហៅមើលអីញ៉ាំតិចតួចហើយហាងដែលខ្ញុំមកថ្ងៃនេះដែរគឺមានឈ្មោះថា Moma Bakehouse ដែលស្ថិតនៅក្នុងម្ដុំបឹងគីងកងយើងនេះឯងអ្នកទាំងអស់គ្នាសម្រាប់នំរបស់គេវិញគឺថាមានច្រើនជម្រើសមែនតើនៅទីនេះដែរមានទាំងប្រភេទ bakery ប្រភេទ pasta ក៏ដូចជានំខេកហើយនិងក៏ថាដែរអ្នកទាំងអស់គ្នាមើលទៅការដេកនំរបស់គាត់គឺថានំនីមួយៗគឺថាគឺគាត់ធ្វើផ្ចិតផ្ចង់មែនតើនេះដែរខ្ញុំក៏បានក៏មកជាមួយនឹងនំថាឆូកូឡេតឌូបៃដែលជារសជាតិថ្មីទៅចេញនៅក្នុងហាងរបស់គាត់នំនឹងឃើញអញ្ចឹងណាប៉ុន្តែនៅខាងក្រៅគឺថាធំមែនតើអ្នកទាំងអស់គ្នាហើយបើខាងក្នុងរបស់គាត់វិញគឺថាពោពេញទៅដោយសូកូឡាឡើងពេញហ្មងគឺថាយើងញ៉ាំទៅគឺពេញមាត់តែម្ដងអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាសូកូឡាគឺផ្អែមខ្លាំងប៉ុន្តែនំរបស់គាត់នេះវិញគឺគាត់ធ្វើអត់ផ្អែមខ្លាំងទេគឺមានរសជាតិល្មមនិយាយរួមទៅគឺថាម្ចាស់ហាងគឺគាត់គិតគូរដល់សុខភាពអ្នកញ៉ាំមែនតើហើយសម្រាប់សបកថាតនៅខាងក្រៅនោះវិញគឺថាស្រួយឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាអស់ពីសបកថាតទូទៅដែលខ្ញុំធ្លាប់ញ៉ាំនៅពេលដែលអ្នកទាំងអស់គ្នាមកបើតែមិនគោលម្លងមួយទៀតនោះគឺថាម៉ាឆាខូកូណាត់គ្រីមនេះឯងសម្រាប់រសជាតិម៉ាឆារបស់គាត់វិញគឺថាញ៉ាំទៅគឺថាឈ្ងុយឆ្ងាញ់ខ្លាំងណាស់ហើយគ្រីមនៅខាងលើនោះវិញក៏ឆ្ងាញ់ដែរអ្នកទាំងអស់គ្នានិយាយរួមទៅគឺថាខ្ញុំស្តាប់ជាមួយរសជាតិនៅទីនេះតែម្ដងងាកមកបរិយាកាសខាងក្នុងហាងរបស់គាត់វិញគឺថាគាត់ដែលគាត់ស្អាតខ្លាំងមែនតើនិយាយពីថាមកប្លង់ទៅមកប្លង់ហ្នឹងគឺថាអត់ជាន់គ្នាទេអ្នកដែលចូលចិត្តថតរូបអីគឺថាខ្ញុំ recommend កន្លែងនេះខ្លាំងមែនតើសម្រាប់បងដែលត្រូវការជួបពិភាក្សាឬក៏ធ្វើ assignment អីផ្សេងៗហ្នឹងគឺអាចមកទីនេះបានគឺថាមានសភាពស្ងប់ស្ងាត់ហើយបែបជាលក្ខណៈឯកជនមែនតើអ្នកទាំងអស់គ្នាចុងសប្តាហ៍ដឹងទៅណាអាចមកញ៉ាំ matcha នៅទីនេះបានណា